ភូមិភាគឦសាននៃប្រទេសកម្ពុជាគឺជាតំបន់មួយដែលសម្បូរទៅដោយធនធានធម្មជាតិដូចជាព្រៃភ្នំហើយពិសេសហ្នឹងគឺសម្បូរទៅដោយរមណីយដ្ឋានធម្មជាតិក៏ដូចជាគោលដៅទេសចរណ៍ស្អាតៗជាច្រើនហើយនៅក្នុងរដូវកាលបៃតងនេះភូមិភាគឦសានគឺជាតំបន់មួយដែលបងប្អូនគួរតែទៅទស្សនាដោយសារតែនៅក្នុងរដូវកាលនេះធម្មជាតិចាប់ផ្ដើមបញ្ចេញសម្រស់ជាមួយនឹងពណ៌បៃតងខៀវខ្ចីនៅគ្រប់ទីកន្លែងដែលបងប្អូនទៅដល់នឹងមានអារម្មណ៍ថាស្រស់ស្រាយហើយអាចបំភ្លេចអស់នៅរាល់ទុក្ខកង្វល់នានាដោយសារតែនៅទីនេះគឺសម្បូរទៅដោយទេសភាពស្អាតអមជាមួយនឹងខ្យល់អាកាសបរិសុទ្ធធ្វើអារម្មណ៍យើងនឹងគឺធូរស្បើយតែម្ដងហើយនៅក្នុងវីដេអូមួយនេះផងដែរខ្ញុំនឹងនាំបងប្អូនទៅមើលពីដំណើរកម្សាន្តរបស់ខ្ញុំពីខេត្តសៀមរាបទៅកាន់ខេត្តមណ្ឌលគិរីនេះនៅក្នុងរដូវវស្សាហើយពិសេសសម្រាប់បងប្អូនណាដែលចូលចិត្តធ្វើដំណើរកម្សាន្តដោយការជិះម៉ូតូទៅកាន់ខេត្តឬក៏តំបន់ទេសចរណ៍នានានឹងគួរតែតាមដានវីដេអូមួយនេះដើម្បីឲ្យដឹងថាការធ្វើដំណើរទៅនឹងមានលក្ខណៈបែបណាខ្លះអញ្ចឹងកុំឲ្យខាតពេលវេលាយូរយើងចូលទៅកាន់វីដេអូតគ្នាជំរាបសួរនិងសួស្តីបងប្អូនអរគ្នាខ្ញុំនាមហើយយើងខានជួបគ្នាយូរដែររយៈពេលស្ទើរតែចង់2ខែហើយដោយសារតែមួយរយៈនេះគឺខ្ញុំមមាញឹកជាមួយនឹងការងារក៏ដូចជាមិនសូវបានចេញដំណើរទៅណាទេហើយសង្ឃឹមថាបងប្អូនដែលកំពុងតាមដានទស្សនាវីដេអូមួយនេះគឺសុខសប្បាយទាំងអស់គ្នាហើយដូចដែលបងប្អូនឃើញអញ្ចឹងនេះគឺជាវីដេអូភាគទី1នៃដំណើរកម្សាន្តពីខេត្តសៀមរាបឆ្ពោះទៅកាន់ខេត្តមណ្ឌលគិរីនៅក្នុងដំណើរកម្សាន្តនេះដែរគឺយើងមានពេលវេលាដល់ទៅ4ថ្ងៃ3យប់ប៉ុន្តែនៅថ្ងៃទី1នឹងគឺយើងនឹងចំណាយពេលពេញមួយថ្ងៃតែម្ដងក្នុងការជិះពីខេត្តសៀមរាបនឹងឆ្ពោះទៅកាន់ខេត្តមណ្ឌលគិរីដោយសារតែចម្ងាយផ្លូវគឺឆ្ងាយគួរសមដែរបងប្អូនតែសរុបមកនឹងគឺជាង520គីឡូឯណោះបងប្អូនហើយការធ្វើដំណើររបស់យើងនឹងគឺយើងត្រូវការជិះពីខេត្តសៀមរាបទៅនឹងប្រហែលជាខ្ទង់9ទៅ10ម៉ោងហើយការធ្វើដំណើរលើនេះគឺពិសេសមែនទែនគឺយើងជិះម៉ូតូទៅតែម្ដងនិយាយទៅ plan ចង់ទៅលេងមណ្ឌលគិរីដោយការជិះម៉ូតូនឹងគឺខ្ញុំមានក្នុងចិត្តយូរហើយប៉ុន្តែអត់ដែលបានសម្រេចទេដោយសារតែយើងតាក់ទើហើយមានអារម្មណ៍មួយថាផ្លូវឆ្ងាយហើយការធ្វើដំណើរទៅយើងអត់ដឹងថាយើងអាចធ្វើទៅរួចឬក៏អត់ប៉ុន្តែរឿងនេះដោយសារតែយើងរៀបចំផែនការច្បាស់លាស់ទាំងផ្លូវទៅទាំងកន្លែងកម្សាន្តកន្លែងស្នាក់នៅអីផ្សេងៗហ្នឹងគឺខ្ញុំមានអារម្មណ៍មួយថា confident ក្នុងការធ្វើវាហើយផ្លេចគឺឥឡូវនេះយើងបានធ្វើដំណើរមកដល់ខេត្តកំពង់ធំហើយបងប្អូនដែលយើងចេញពីខេត្តសៀមរាបហ្នឹងម៉ោងដូចជាខ្ទង់5ជាងហើយយើងមកដល់កំពង់ធំហ្នឹងប្រហែលជាខ្ទង់ម៉ោង8អញ្ចឹងសម្រាប់ការធ្វើដំណើរទៅលេងនៅមណ្ឌលគិរីហ្នឹងគឺបងប្អូនមានជម្រើសច្រើនមែនទែនយើងចង់ទៅតាមផ្លូវព្រះវិហារស្ទឹងត្រែងហើយមណ្ឌលគិរីក៏បានឬក៏ជាទូទៅនឹងគឺពីច្រើនគេទៅតាមផ្លូវកំពង់ធំហើយកាត់តាមខេត្តកំពង់ចាមត្បូងឃ្មុំកាចេះបន្តមកឡើងទៅដល់មណ្ឌលគិរីតែម្ដងតែសម្រាប់ខ្ញុំដោយសារតែយើងជិះម៉ូតូទៅអញ្ចឹងហើយខ្ញុំចង់ទទួលបានអារម្មណ៍មួយថាកក់ក្ដៅក្នុងការធ្វើដំណើរអញ្ចឹងការធ្វើដំណើរកាត់តាមក្រុងឬក៏ទីប្រជុំជនខេត្តហ្នឹងគឺយើងមានអារម្មណ៍ថាសុវត្ថិភាពជាងដោយសារតែផ្លូវឆ្ងាយអញ្ចឹងនៅពេលដែលយើងមានបញ្ហាអីគឺយើងអាចរកជំនួយបានទាន់ពេលវេលាដោយសារតែផ្លូវដែលយើងទៅនេះគឺសិតសឹងតែជាផ្លូវកាត់ក្រុងកាត់ខេត្តតែម្ដងហើយបើសិនជាយើងទៅតាមផ្លូវព្រះវិហារឬក៏ស្ទឹងត្រែងដែលជាផ្លូវមួយខ្ញុំធ្លាប់ជិះដែរគឺរៀងដាច់ស្រយាលអញ្ចឹងហើយបើសិនជាយើងជួបឧបសគ្គដូចជាការបែកកង់ម៉ូតូឬក៏ម៉ូតូមានបញ្ហាអត់ឆេះឬក៏អត់អីហ្នឹងគឺយើងនឹងពិបាកឲ្យបងប្អូនដោយសារតែយើងចេញពីសៀមរាបមកគឺព្រលឹមដែរគឺអត់ទាន់បានស្រស់ស្រូបអាហារពេលព្រឹកអីទេអញ្ចឹងហើយមកដល់ក្រុងស្ទឹងសែននឹងភ្លាមគឺខ្ញុំតម្រង់ទៅរកកន្លែងគុយទាវមួយដែលខ្ញុំស្គាល់យូរហើយបងប្អូនតែកន្លែងគាត់ហ្នឹងបើសិនជាបងប្អូនធ្វើដំណើរមកដល់កន្លែងរវងមូលវាមានឯករាជ្យហ្នឹងគឺបងប្អូនជិះបត់ទៅប៉ែកខាងកើតទៅសៀតាមគៀនក្រាសាំងតេឡាហ្នឹងទៅគឺកន្លែងហ្នឹងនៅទល់មុខនឹងម្ដុំហ្នឹងដូចជាកន្លែងបេនឡានឬក៏អីបងប្អូននៅខាងឆ្វេងដៃអញ្ចឹងបើសិនជាបងប្អូនអាសាធ្វើដំណើរកាត់តាមខេត្តកំពង់ធំហើយត្រូវការរកកន្លែងញ៉ាំអាហារពេលព្រឹកអីខ្ញុំ recommend ឲ្យទៅកន្លែងគាត់ដោយសារទៅកន្លែងគាត់ហ្នឹងល្បីគឺមានកាទៀវជាមួយនឹងផាត់សាច់គោឆ្ងាញ់ហើយផាត់សាច់គោគាត់ហ្នឹងគឺធំមែនទែនបងប្អូននឹងឃើញនៅពេលបន្តិចទៀតនេះ
ចឹងក្រោយពីញ៉ាំអាហារពេលព្រឹកហើយយើងអត់ទាន់បានដាក់កាហ្វេទេអញ្ចឹងហើយក៏ខ្ញុំសម្រេចចិត្តថាជិះចេញពីផ្លូវកណ្ដាលក្រុងហ្នឹងឆ្ពោះទៅបែកខាងត្បូងបន្ទាប់មកនៅកន្លែងវងមូលហ្នឹងគឺនឹងមានក្រសាំងតូតាល់មួយដែលយើងនឹងទៅញ៉ាំកាហ្វេនៅហ្នឹងផ្លេតទៅការធ្វើដំណើរផ្លូវឆ្ងាយពិសេសដូចជាការជិះម៉ូតូជិះអីចេះទៀតគឺជាមួយនឹងភាពងងុយដេកអត់លេងសើចទេបងប្អូនបើសិនជាមានអារម្មណ៍ថាអស់កម្លាំងឬក៏ងងុយគេងតាមផ្លូវខ្ញុំ recommend ឲ្យបងប្អូនឈប់សម្រាកឬក៏ញ៉ាំអីជាក់ឬក៏អីមួយដែលអាចដាស់ស្មារតីយើងដូចជាម្ជូរឬក៏ភេសជ្ជៈបើកម្លាំងឬបើសម្រាប់ខ្ញុំផ្ទាល់ហ្នឹងគឺបញ្ញាខ្ញុំចូលចិត្តញ៉ាំកាហ្វេដោយសារតែវាធ្វើអារម្មណ៍យើងស្រស់ស្រាយហើយវាស្វាងបានយូរហើយឥឡូវនេះគឺយើងបានជិះមកដល់កំពង់ថ្មហើយដែលបងប្អូនធ្វើដំណើរមកត្រង់រហូតហ្នឹងគឺនឹងមកដល់ផ្លូវបំបែកដែលមានផ្លូវបំបែកទៅពេញផ្លូវមួយទៀតបំបែកមកកាន់ស្រុកចំការលើក៏ដូចជាមកបែកខាងស្រុកស្ទឹងត្រង់អញ្ចឹងហើយគឺបងប្អូនអាចមើលទៅតាមវីដេអូនេះបានទៅអាកាសធាតុថ្ងៃដែលខ្ញុំចេញទៅហ្នឹងល្អមែនទែនបងប្អូនគឺមានភ្លៀងប៉ុន្តែភ្លៀងហ្នឹងគឺភ្លៀងមុនពេលដែលខ្ញុំទៅដល់អញ្ចឹងហើយគឺនៅពេលដែលយើងជិះដល់កន្លែងណាមួយគឺភ្លៀងទៅផុតហើយអញ្ចឹងគឺល្អមែនទែនយើងអត់ចាំបាច់សើមភ្លៀងហើយជាក់ស្រួលក្នុងការធ្វើដំណើរហើយដូចមកដល់កន្លែងនេះបងប្អូនឃើញហើយគឺយើងបត់មកផ្លូវខាងឆ្វេងហ្នឹងដែលជាផ្លូវឆ្ពោះទៅកាន់ស្រុកចំការលើនៃខេត្តកំពង់ចាមអញ្ចឹងបងប្អូនធ្វើដំណើរតាមផ្លូវហ្នឹងរហូតមកគឺផ្លូវស្រួលទេបងប្អូនផ្លូវកស៊ូរហូតទេតាំងពីសៀមរាបយើងជិះចេញមកហ្នឹងគឺជួបតែផ្លូវកស៊ូទេអត់មានផ្លូវដីក្រហមឬក៏ផ្លូវពិបាកអីទេទៅការធ្វើដំណើរនៅក្នុងរដូវភ្លៀងនេះគឺមានអារម្មណ៍ថាស្រស់ស្រាយទៅដល់កន្លែងណាក៏ឃើញទៅធម្មជាតិបៃតងដែរបងប្អូនហើយពិសេសជាមួយនឹងផ្លូវធំទូលាយក្នុងការធ្វើដំណើរអញ្ចឹងទៀតគឺយើង relax ទៅតាមទេសភាពនៅតាមផ្លូវហ្នឹងគឺអត់មានអារម្មណ៍ថាហត់ឬក៏ធុញជាមួយនឹងការធ្វើដំណើរទេហើយដូចបងប្អូនឃើញអញ្ចឹងដោយសារតែយើងចេញទៅរៀងព្រឹកដែរអញ្ចឹងផ្លូវស្រឡះល្អមែនទែនក្នុងការធ្វើដំណើរហើយផ្លូវដែលយើងជិះហ្នឹងនៅអមសងខាងគឺបងប្អូននឹងឃើញមានចំការកស៊ូក៏ដូចជាចំការដលងនៅបែកខាងចការលើហ្នឹងគឺស្រស់ស្អាតមែនទែនហើយមកដល់ត្រង់ចំណុចនេះគឺបងប្អូនដល់ផ្លូវបំបែកដែលបត់ទៅខាងឆ្វេងហ្នឹងគឺឡើងទៅកាន់ស្រុកស្ទឹងត្រង់ហើយបើយើងទៅត្រង់ទៀតគឺទៅដល់ត្រើងក៏ដូចជាក្រុងកំពង់ចាមនិយាយទៅពីផ្លូវហ្នឹងគឺទៅដល់មណ្ឌលគិរីបានដូចគ្នាប៉ុន្តែយើងបត់មកខាងឆ្វេងហើយបងប្អូនដោយសារតែវាសេវពេលវេលាច្រើនមែនទែនដែលធ្វើដំណើរកាត់តាមស្ទឹងត្រង់បន្ទាប់មកឡើងទៅកាន់ខេត្តត្បូងឃ្មុំក៏ដូចជាស្រុកស្នួលហើយបន្ទាប់មកយើងឡើងទៅកាន់មណ្ឌលគិរីតែម្ដងមែនទែនទៅផ្លូវនេះគឺជាផ្លូវឆ្ពោះទៅកាន់ស្រុកកណ្ដាលខ្ញុំនៅបែកខាងស្រុកឆ្លងខេត្តកញ្ចេះដែរបងប្អូនអញ្ចឹងហើយគឺខ្ញុំរៀងស្គាល់ច្បាស់ដោយសារតែយើងធ្លាប់ធ្វើដំណើរកាត់តាមផ្លូវហ្នឹងញឹកញយហើយយើងធ្វើដំណើរមកដល់ស្ពានស្ទឹងត្រង់ហ្នឹងគឺយើងជិះឆ្លងទៅរហូតតម្រាំតែទៅដល់ផ្លូវបំបែកមួយឆ្ពោះទៅកាន់ស្រុកក្រូចឆ្មាក៏ដូចជាផ្លូវបំបែកទៅកាន់ខេត្តត្បូងឃ្មុំហើយផ្លូវនៅបែកខាងនេះគឺធំហើយស្អាតមែនទែនបងប្អូនដោយសារតែជាផ្លូវដែលគេតែធ្វើហើយអញ្ចឹងគឺធ្វើដំណើរបានលឿនហើយស្រឡះអត់សូវមានឡានម៉ូតូអីច្រើនទេតែបើសិនជាបងប្អូនតែធ្វើដំណើរទៅបែកខាងត្រើងឬក៏កាត់តាមកំពង់ចាមហ្នឹងគឺផ្លូវមិនសូវជាធំដូចនេះទេហើយធ្វើដំណើរអត់សូវបានលឿនទេដោយសារតែសម្បូរឡានធំឡានដឹកអីវ៉ាន់ដឹកដលងដឹកអីជាដើមអញ្ចឹងមកដល់ចំណុចត្រង់នេះគឺយើងជិះមកត្រង់ទៀតអត់បត់ទៅឆ្វេងទេព្រោះបើបត់ទៅឆ្វេងហ្នឹងគឺចុះទៅកាន់ស្រុកក្រូចឆ្មាអញ្ចឹងមកត្រង់ទៀតហ្នឹងគឺយើងជិះត្រង់រហូតមកឆ្ពោះទៅកាន់ស្រុកវិមុតហើយធ្វើដំណើរមកដល់ត្រង់ចំណុចនេះគឺមេឃចាប់ដើមងងឹតដែលឃើញពីចង្អាយហ្នឹងយើងគិតថាប្រហែលជាភ្លៀងហើយប៉ុន្តែជាក់ស្ដែងដូចនិយាយអញ្ចឹងគឺពីច្រើនយើងទៅដល់កន្លែងណាមួយហ្នឹងគឺភ្លៀងទៅផុតហើយអញ្ចឹងគឺហេងមែនទែនបងប្អូនតែយ៉ាងណាក្តីក្នុងការធ្វើដំណើរនៅក្នុងរដូវភ្លៀងចេះបងប្អូនគួរតែត្រៀមអីដូចជាអាវភ្លៀងឬក៏ឧបករណ៍នានាក្នុងការគ្របឲ្យវាយអវ៉ាន់យើងដោយសារតែយើងមើលឃើញទេគឺភ្លៀងយកតែម្ដងហើយពិសេសដូចជាខ្ញុំធ្វើដំណើរអញ្ចឹងភាគច្រើនដោយបងប្អូនដឹងហើយគឺយើងដាក់ទៅដូចជាឧបករណ៍ថតកាមេរ៉ាដ្រូនអីជាដើមអញ្ចឹងបើសិនជាត្រូវភ្លៀងដឹងតែចប់ហើយដូចជា trip ទៅកាន់ស្រុកវាវែងលើកមុនអញ្ចឹងគឺដោយសារតែយើងអត់បានប្រយ័ត្នគឺទឹកចូលកាមេរ៉ាតែម្ដងហើយមួយទៀតនៅពេលដែលបងប្អូនធ្វើដំណើរកាត់តាមផ្លូវនេះគឺបើសិនជាម៉ូតូបងប្អូនត្រូវការចាក់សាំងឬក៏ថែមសាំងអីគួរតែរកកន្លែងថែមមុនដោយសារតែកន្លែងមួយចំនួនហ្នឹងគឺវារៀងដាច់ឆ្ងាយដែរតរំតែយើងជិះទៅដល់ក្រាសាំងធំអញ្ចឹងដោយសារតែបងប្អូនមួយចំនួនគាត់ជិះម៉ូតូល្អឬក៏ថ្មីអញ្ចឹងគាត់ចង់ចាក់សាំងដបឬក៏សាំងតាមក្រាស់តូចអញ្ចឹងហើយបើសិនជាបងប្អូនទៅគួរតែចាក់រកកន្លែងណាដែលជាប្រភេទក្រាស់ធំនៅតាមទីប្រជុំជនឬក៏នៅតាមស្រុកឬក៏ក្រុងនានាហើយមុននឹង
នឹងយើងធ្វើដំណើរបន្តទៅទៀតអញ្ចឹងឥឡូវនេះគឺយើងបានធ្វើដំណើរមកដល់មេមត់ហើយដែលខ្ញុំអាចគិតថាវាខ្ទង់50ទៅ60% នៃផ្លូវដែលយើងធ្វើដំណើរទៅកាន់ខេត្តមណ្ឌលគិរីហើយអញ្ចឹងមកដល់ត្រង់ចំណុចនេះគឺយើងម៉ោងខ្ទង់បាយថ្ងៃត្រង់ដែរអញ្ចឹងមកដល់ភ្លាមគឺយើងស្វែងរកកន្លែងញ៉ាំអាហារថ្ងៃត្រង់ហើយចាក់សាំងចាក់អីហើយនៅមេមត់នេះគឺមានក្រសាំងធំដែរអញ្ចឹងបងប្អូនទៅដល់ហ្នឹងគឺអាចទៅចាក់បាននិយាយទៅការធ្វើដំណើរផ្លូវឆ្ងាយគួរតែត្រៀមលក្ខណៈក៏ដូចជាឆែកព័ត៌មានអស់មុននឹងយើងចេញដំណើរបងប្អូនថាទៅដល់កន្លែងណាមានក្រសាំងទៅដល់កន្លែងណាមានកន្លែងលក់បាយទៅដល់កន្លែងណាដែលយើងអាចឈប់សម្រាកបានតាមពិតយើងទៅដល់កន្លែងណាមួយយើងចាំស្វែងរកក៏បានដែរនៅក្នុង Google Map ឬក៏អីប៉ុន្តែវាខាតពេលវេលាច្រើនបងប្អូនបើសិនជាយើងរៀបចំ plan មុនទៅគឺវាចំណេញពេលយើងទៅដល់គឺយើងដឹងថាត្រូវទៅណាតែម្ដងហើយប៉ះកន្លែងខ្លះគឺយើងទៅដល់អាចនឹងអត់មានសេវាអ៊ីនធឺណិតឬក៏អីទៀតអញ្ចឹងវាអាចជាបញ្ហាប្រឈមដែរធ្វើឲ្យយើងពិបាកឧទាហរណ៍ថាអស់សាំងឬក៏រកកន្លែងញ៉ាំបាយអត់បានខាងណាវិញទៅបាយបងនំនេះមានកន្លែងខាងបាយណាតំណងអញ្ចឹងក្រោយពីចាក់សាំងហើយញ៉ាំបាយថ្ងៃត្រង់ហើយគឺយើងបានមកអង្គុយសម្រាកនៅកាហ្វេមួយដែលនៅទល់មុខនឹងក្រាសាំងនឹងដែរដើម្បីបន្ថែមកម្លាំងក៏ដូចជាដាស់ស្មារតីបន្តិចដោយសារតែយើងជិះមកពីព្រឹកដែរហើយបន្ទាប់មកយើងធ្វើដំណើរតទៀតបងប្អូនគឺយើងចេញពីស្រុកវិមុតហ្នឹងឆ្ពោះទៅកាន់ស្រុកស្នួលនៃខេត្តកាចេះហើយតាមផ្លូវទៅហ្នឹងក៏ជាប្រភេទផ្លូវកស៊ូដែរគឺអត់ពិបាកទេហើយយើងមកដល់ត្រង់ចំណុចនេះគឺជាផ្លូវបំបែកដែលយើងបត់ទៅស្ដាំហ្នឹងគឺឆ្ពោះទៅកាន់ស្រុកកៅសីមានៃខេត្តមណ្ឌលគិរីហើយបើយើងបត់ទៅឆ្វេងហ្នឹងគឺយើងឡើងទៅកាន់ខេត្តកាចេះទៅកាន់ទីរួមស្រុកឬក៏ក្រុងកាចេះវិញផ្លូវនេះក៏ខ្ញុំធ្លាប់មកពីមុនដែរប៉ុន្តែរៀងស្ពេចស្ពិលអញ្ចឹងហើយមកដល់នេះគឺត្រូវការឆែកមើល Google Map បន្តិចបន្តមកបាត់យើងធ្វើដំណើរតទៅទៀតហើយតាមផ្លូវទៅហ្នឹងគ្រាន់តែចេញផុតពីកំពង់មូលហ្នឹងបន្តិចគឺចាប់ផ្ដើមភ្លៀងតែម្ដងហើយដោយសារតែយើងនៅជ្រោកមកសបកហើយប៉ុន្តែមេឃដូចជាមិនថមថយទេអញ្ចឹងហើយក៏ខ្ញុំសម្រេចចិត្តថាយើងពាក់កៅអៅភ្លៀងហើយចាប់ផ្ដើមធ្វើដំណើរតទៅទៀតតែម្ដងទៅដោយសារតែមេឃហ្នឹងគឺអងឹតខ្លាំងមែនទែនបងប្អូនមិនសង្ឃឹមថានឹងអាចរាំងទេអញ្ចឹងហើយជម្រើសរបស់យើងគឺមានតែធ្វើដំណើរទៅកាត់ភ្លៀងនឹងដោយសារតែយើងដឹងស្រាប់ហើយការធ្វើដំណើរក្នុងខែភ្លៀងវាច្បាស់ជានឹងជួបភ្លៀងបែបនេះអញ្ចឹងបើសិនជាយើងនៅចាំនៅហ្នឹងគឺយើងនឹងខាតពេលវេលាច្រើនអញ្ចឹងការធ្វើដំណើរកាត់តាមសភាពភ្លៀងអញ្ចឹងក៏បងប្អូនគួរតែប្រុងប្រយ័ត្នដែរមិនគួរធ្វើដំណើរលឿនពេកឬក៏គួរតែប្រយ័ត្នប្រយែងជាមួយនឹងកន្លែងណាដែលមានមេឃឈើឬក៏មានទឹកដក់អីជាដើមព្រោះវាអាចបណ្ដាលយើងល្អិលឬក៏មេឃឈើហ្នឹងវាអាចបាក់ភ្លាមជាដើមហើយដោយបងប្អូនឃើញអញ្ចឹងគឺយើងចេញដំណើរមកបានរៀងមកសបកហើយប៉ុន្តែមេឃនៅតែខ្មៅងឹតអញ្ចឹងហើយភ្លៀងនៅតែបន្តធ្លាក់មកគ្រាន់តែថាកន្លែងខ្លះវារីងអន់ហើយកន្លែងខ្លះខ្លាំងនេះអញ្ចឹងទៅតែយ៉ាងណាក្តីគឺមានអារម្មណ៍ថាស្រស់ស្រាយហើយត្រជាក់ស្រួលមែនទែននៅពេលដែលយើងជិះកាត់ភ្លៀងអញ្ចឹងគឺអត់មានអារម្មណ៍ថាហត់ឬក៏ក្តៅអីទេហើយពីស្នួលទៅកាន់កៅសីមាហ្នឹងក៏មិនសូវជាមានទីប្រជុំជនអីច្រើនប្រហែលដែរបងប្អូនហើយដូចនិយាយអញ្ចឹងបើសិនជាបងប្អូនត្រូវការទិញអីដូចជាទឹកឬក៏ត្រូវការចាក់សាំងចាក់អីគួរតែចាក់ឲ្យមុននឹងចេញដំណើរទៅដូចជានៅវងមូស្នួលហ្នឹងគឺមានក្រសាំងធំមួយទៅការធ្វើដំណើរវាមិនពិបាកឬក៏មិនមែនថាมันអាចធ្វើទៅរួចទេប៉ុន្តែយើងគួរតែចេះរៀបចំកម្មវិធីយើងឲ្យស្រួលហើយរៀបចំផែនការធ្វើដំណើរយើងឲ្យបានច្បាស់លាស់អញ្ចឹងគឺយើងធ្វើដំណើរទៅគឺយើងអត់ជួបឧបសគ្គអីទេបងប្អូនហើយមកដល់ត្រង់ចំណុចនេះចាប់ពីហ្នឹងទៅគឺចាប់ផ្ដើមមានការឋានធ្វើផ្លូវខ្លះៗនៅតាមផ្លូវឆ្ពោះទៅកាន់ក្រុងសែនមនោរម្យហ្នឹងដោយសារតែភ្លៀងខ្លាំងហើយផ្លូវមួយចំនួនចាប់ផ្ដើមច្រោះតែវាមិនជាបញ្ហាអីធំដុំទេបងប្អូនគ្រាន់តែកន្លែងខ្លះផ្លូវវារៀងល្អតិចតិចហើយកន្លែងខ្លះគេតែចាក់គ្រោះហើយអញ្ចឹងបងប្អូនធ្វើដំណើរដោយម៉ូតូអញ្ចឹងបើសិនជាទៅដល់ឃើញគួរតែប្រុងប្រយ័ត្នធ្វើដំណើរមួយបាច់ប្រញាប់ទៅណាទេនិយាយទៅខ្ញុំសម្រេចចិត្តថាថ្ងៃទី1ហ្នឹងគឺយើងនឹងជិះម៉ូតូសុទ្ធហើយអញ្ចឹងយើងអត់មានខ្វល់រឿងថាទៅដល់យប់ឬក៏ល្ងាចអីពេកទេគឺយើងធ្វើដំណើរតាមសម្រួលព្រោះយើងអត់មានប្រញាប់ថាត្រូវទៅថតឬក៏ទៅមើលកន្លែងណាទេគឺទៅដល់ដឹងតែចូលសម្រាប់តែម្ដងអញ្ចឹងបើសិនជាបងប្អូនធ្វើដំណើរទៅដោយម៉ូតូឬក៏បងប្អូនមានពេលវេលាច្រើនថ្ងៃចាប់ពី4-5ថ្ងៃអីឡើងទៅខ្ញុំrecommendឲ្យថ្ងៃទី1ហ្នឹងគឺចំណាយពេលក្នុងការជិះតែម្ដងប៉ុន្តែយើងមិនបាច់ជិះប្រញាប់ទេយើងជិះតាមសម្រួលដល់ពេលណាពេលហ្នឹងទៅបងប្អូនអញ្ចឹងហើយគឺយើងអត់មានអារម្មណ៍ថាវា rush ឬក៏យើងប្រញាប់ពេកទេអញ្ចឹងយើងធ្វើដំណើរបានដោយសុវត្ថិភាពហើយអត់មានអារម្មណ៍ថាហត់និយាយទៅដូចបងប្អូនឃើញអញ្ចឹងភ្លៀងតាំងពីស្នួលរហូតមកដល់កៅសីមាហ្នឹងហើយទៅដល់កណ្ដាលក្រុងសែនមនោរម្យហ្នឹងក៏នៅតែភ្លៀងដែរអញ្ចឹងហើយគឺការសម្រេចចិត្តថាជិះបន្តមកទៀតហ្នឹងគឺត្រូវហើយបើសិនជាយើងនៅចាំមិនដឹងជាពេលណាវារាំងភ្លៀងទេហើយមកដល់ផ្លូវចាប់ដើមពីកៅសីមាហ្នឹងទៅក៏បងប្អូនគួរតែប្រុងប្រយ័ត្នមួយទៀតជាមួយនឹងប្រភេទឡាន
ឡានដឹកអីវ៉ាន់ឬក៏ឡានកុងតឺន័រដោយសារតែផ្លូវនេះគឺជាផ្លូវតែមួយគត់ដែលគេធ្វើដំណើរចូលទៅកាន់ខេត្តមណ្ឌលគិរីអញ្ចឹងហើយគឺតាមផ្លូវនេះគឺបងប្អូននឹងឃើញមានឡានកុងតឺន័រឡានដឹកអីវ៉ាន់ឡានធំច្រើនមែនទែនអញ្ចឹងហើយបើមើលតាមសភាពជាក់ស្ដែងទៅថាបើសិនជាអាចវ៉ាបានចាំវ៉ាបើសិនជាវ៉ាបានទេគួរតែជិះតាមពីក្រោយឡាននឹងសិនទៅព្រោះដូចនិយាយអញ្ចឹងគឺយើងធ្វើដំណើរដោយមួយតាមស្រួលអត់ប្រញាប់ទៅណាទេអញ្ចឹងហើយមិនចាំប្រញាប់ឡើងវ៉ាឬក៏ប្រញាប់ជិះលឿនយកទៅណាទេដោយសារតែដូចនិយាយតាមផ្លូវនេះគឺមានកន្លែងខ្លះគឺមានប្រហោងឬក៏ផ្លូវខូចមួយចំនួនដែរហើយមកដល់ត្រង់ចំណុចនេះគឺយើងចាប់ផ្ដើមមកកាន់តាគៀកទៅកាន់ក្រុងសែនមនោរម្យហើយប៉ុន្តែមុននឹងដល់ក្រុងហ្នឹងគឺយើងជិះកាត់តំបន់អូរាំងសិនហើយបងប្អូនសម័យមើលថាជិះម៉ូតូសុកសុងមកដល់ផ្លូវបែបនេះដែលជុំវិញហ៊ុំព័ទ្ធទៅដោយសិតតែអាប់ហើយសិតតែធម្មជាតិបៃតងទៅមានអារម្មណ៍មួយថាដូចជាយើងកំពុងតែជិះម៉ូតូនៅក្នុងឋានសួគ៌អញ្ចឹងហើយអារម្មណ៍នេះគឺខុសពីអារម្មណ៍ជិះឡានទៀតដោយសារតែបើសិនជាយើងជិះឡានគឺនឹងអត់មានអារម្មណ៍ថាប៉ះផ្ទាល់ជាមួយនឹងបរិយាកាសទេប៉ុន្តែនៅពេលដែលយើងជិះម៉ូតូគឺយើងមានអារម្មណ៍ថាបានប៉ះផ្ទាល់ជាមួយនឹងអាប់នឹងផ្ទាល់តែម្ដងនិយាយទៅរោពាក្យអីបរិយាយអត់ឃើញទេបងប្អូនដោយសារតែស្អាតខ្លាំងពេកអញ្ចឹងពីនេះទៅខ្ញុំនឹងដាក់ទស្សនីយភាពតាមផ្លូវឲ្យបងប្អូនមើលហើយទទួលបានអារម្មណ៍ថា relax ដូចខ្ញុំពេលហ្នឹងអញ្ចឹងអញ្ចឹងឥឡូវនេះគឺយើងបានធ្វើដំណើរមកដល់ក្រុងសែនមនោរម្យហើយបងប្អូនហើយមកដល់ហ្នឹងគឺមេចាប់ដើមរាំងភ្លៀងដែរហើយអញ្ចឹងយើងអាចធ្វើដំណើរបន្តទៅកាន់កន្លែងជើងគេងបាននៅថ្ងៃហ្នឹងហើយកន្លែងដែលយើងបានមកស្នាក់នៅថ្ងៃនេះគឺមានឈ្មោះថាមណ្ឌលគិរី Pizza Bungalow ដែលបើសិនជាបងប្អូនទៅលេងបែកខាងមណ្ឌលគិរីខ្ញុំ recommend កន្លែងនេះមែនតើដោយសារតែកន្លែងគាត់គឺនៅកណ្ដាលក្រុងតែម្ដងអូខេអ្នកនរនេះឥឡូវយើងមកដល់កន្លែងគេងគង់យកអីវ៉ាន់ទៅទុកនៅបន្ទប់សិនអញ្ចឹងក្រោយពីទុកអីវ៉ាន់ហើយសម្រាប់មកផ្លេតហ្នឹងក៏យើងចេញមករកអីញ៉ាំហើយយើងមកញ៉ាំសាច់អាំងក្តៅជាមួយនឹងអាកាសធាតុខ្យល់ជាក់ហ្នឹងគឺអែមខ្លាំងមែនទែននិយាយទៅល្ងាអត់ចាញ់ចុងឆ្នាំទេបងប្អូនដោយសារតែមេឃទឹមតែភ្លៀងហើយយើងបានមកដើរមើលកន្លែងផ្សាររាត្រីគេក៏ដូចជាកន្លែងគេលេង concert អីហ្នឹងថ្ងៃដែលយើងទៅហ្នឹងនៅថ្ងៃទី2នេះគឺយើងងើបមកពីពេលព្រឹកហ្នឹងគឺយើងមករកអាហារពេលព្រឹកនៅក្នុងក្រុងសិនបងប្អូនហើយបន្ទាប់មកគោលដៅដែលយើងនឹងទៅនៅថ្ងៃនេះគឺយើងនឹងទៅកាន់រមណីយដ្ឋានទឹកជ្រោះប៊ូស្រាហើយកន្លែងបាយព្រឹកដែលយើងបានមកនេះគឺនៅក្បែរនឹងរង្វង់មូលគោព្រៃទេបងប្អូនអញ្ចឹងបើសិនជាទៅលេងរកបាយព្រឹកអីអាចមកហាងគាត់បាននេះឈ្មោះហាង
សម្រាប់ទឹកជ្រោះប៊ូស្រាគឺយើងធ្វើដំណើរចេញពីក្រុងសែនមនោរម្យនឹងមកប្រហែលជាខ្ទង់30ទៅ40នាទីអីទេបងប្អូនគឺចិត្តដែរហើយផ្លូវក៏ងាយស្រួលដែរសិតសឹងតែជាផ្លូវកស៊ូសុទ្ធតែម្ដងឥឡូវនេះគឺមានការអភិវឌ្ឍច្រើនជាមួយនឹងការដាក់ផ្លាកអីផ្សេងៗនៅតាមផ្លូវទៅហ្នឹងគឺគេនឹងដាក់សម្គាល់ឲ្យថាប្រហែលគីឡូទៀតទៅដល់ហើយផ្លូវណាបត់ទៅកាន់ទឹកជ្រោះឲ្យជាដើមនិយាយទៅបើបានមកលេងមណ្ឌលគិរីហើយបើអត់បានមកលេងទឹកជ្រោះប៊ូស្រាប្រៀបដូចជាខ្វះអីមួយយ៉ាងចឹងបងប្អូនហើយលើកនេះខ្ញុំមកនេះគឺមានអារម្មណ៍ថា surprise ដោយសារតែមានឃើញការរៀបចំនឹងប្លែកមែនទែនដោយសារតែខ្ញុំឮថាមានក្រុមហ៊ុនឯកជនគេមករៀបចំចឹងហើយទាំងផ្លូវចូលកន្លែងចំណតក៏ដូចជាច្រកចូលអីជាដើមហ្នឹងគឺប្លែកមានការរៀបចំថ្មីនិយាយទៅតំបន់ទេសចរក៏ដូចជារមណីយដ្ឋានទេសចរនានាមិនថានៅតែខេត្តមណ្ឌលគិរីនេះទេនៅតាមបណ្ដាខេត្តផ្សេងៗនៅក្នុងប្រទេសកម្ពុជាយើងបើសិនជាបានរៀបចំស្អាតហើយមានសណ្ដាប់ធ្នាប់ចេះគឺនឹងអាចជួយឲ្យភ្ញៀវទេសចរនឹងមានអារម្មណ៍ចង់ទៅលេងតែម្ដងហើយសម្រាប់សបុតចូលទស្សនាហ្នឹងគឺម្នាក់ទៅ3000រៀលទេបងប្អូនប៉ុន្តែខ្ញុំគិតថាវាសមល្មមហើយជាមួយនឹងអីដែលគេរៀបចំឲ្យបងប្អូនឃើញហ្នឹងគ្រាន់តែផ្លូវចូលហ្នឹងមានសិតតែ scan QR ចូលទៀតគឺទំនើបមែនទែនហើយមកដល់ខាងក្នុងហ្នឹងតាក់ទងនឹងកន្លែងរ៉ូស៊ីកន្លែងលក់ដូរហ្នឹងក៏គេរៀបចំបានស្អាតមានរបៀបរៀបរយគឺអត់មែនចេះតែលក់លប៉ាល់លប៉ាយទេបងប្អូនគឺគេមានចែក zone ច្បាស់ៗតែម្ដងនៅពេលដែលបងប្អូនដើរចូលមកហ្នឹងគឺបងប្អូននឹងបានឃើញនៅការលក់ដូររបស់បងប្អូនប្រជាពលរដ្ឋនៅហ្នឹងមានទាំងជនជាតិខ្មែរក៏ដូចជាបងប្អូនជនជាតិភាគតិចនានាហ្នឹងគឺមានតាំងពីនំបន្លែប្លុកផ្លែឈើព្រៃផ្លែឈើស្រុកគឺសម្បូរបែបមែនទែនអញ្ចឹងហើយមានអារម្មណ៍ថាទៅដល់ហ្នឹងគឺខ្វះកទិញតែម្ដងបងប្អូនចង់ញ៉ាំអីក៏មានដែរនិយាយទៅខ្ញុំស្រឡាញ់ការរៀបចំថ្មីនេះមែនទែនមើលមកមានអារម្មណ៍ថាសណ្ដាប់ធ្នាប់ហើយពិសេសហ្នឹងគឺតាមតូបមួយៗហ្នឹងគេច្នៃដាក់ដបូលកស៊ូហ្នឹងមើលទៅដូចជាស្លឹកធម្មជាតិពិតៗអញ្ចឹងចឹងដោយសារតែរដូវនេះគឺជារដូវវស្សាអញ្ចឹងសម្រាប់ទឹកធ្លាក់ហ្នឹងគឺមិនសូវជាថ្លាដូចនៅក្នុងរដូវប្រាំងទេប៉ុន្តែវាជាទស្សនីយភាពមួយប្លែកដែរបងប្អូនតែពណ៌ទឹកហ្នឹងយើងមើលប្រភេទដូចជាពណ៌កាហ្វេអញ្ចឹងហើយពណ៌ហ្នឹងគឺដោយសារតែវាលាយជាមួយនឹងដីក្រហមដីអីដែលហូរមកពីលើហ្នឹងហើយលើពីនេះគឺក៏មានរៀបចំជាផ្លូវដើរក៏ដូចជាកន្លែងឈរថតរូបប្លង់ថតរូបអីស្អាតៗច្រើនមែនទែននៅទល់មុខនឹងកន្លែងទឹកធ្លាក់ហ្នឹងតើបែនលក់មិនអីបាទ13ចា1គីឡូចា1គីឡូ13អូខាងនេះគេនិយាយ13ចាអានេះតរ៉េននេះគេវិញពុយនេះបានផងពុយនៅដុលការីនេះដាំចកានៅនេះមក3ហ្នឹង2គីឡូមិនជានៅពេលរៀងរសៀលបន្តិចយើងក៏ឡើងមកកាន់ភ្នំដោះកមុំដើម្បីមកញ៉ាំកាហ្វេនៅកន្លែងមួយដែលមានឈ្មោះថាទឹកខ្មៅកាហ្វេដែលនៅក្បែរនឹងផ្លូវចូលទៅកាន់រមណីយដ្ឋានភ្នំដោះកមុំហើយកន្លែងនេះបងប្អូនជិះម៉ូតូមកមិនដល់5នាទីផងនឹងឡើងមកដល់ហើយប៉ុន្តែបើនិយាយពីទេសភាពហើយបរិយាកាសហ្នឹងគឺស្រស់ស្រាយយកតែម្ដងអញ្ចឹងយើងអាចញ៉ាំកាហ្វេជជែកគ្នាលេងហើយអង្គុយមើលទេសភាពស្រូបខ្យល់អាកាសហ្នឹងបានល្អហើយពិសេសហ្នឹងគឺកន្លែងនេះក៏បងប្អូនអាចមើលថ្ងៃលិចបានដូចគ្នាហើយបើបងប្អូនធ្វើដំណើរតពីកន្លែងកាហ្វេមិញមកត200-300ម៉ែត្រនៅខាងឆ្វេងដៃហ្នឹងក៏មាន view point មួយដែលបងប្អូនអាចមកមើលឃើញទេសភាពទីក្រុងហើយពិសេសហ្នឹងគឺមានវាលស្មៅស្អាតមែនទែននិយាយទៅខ្ញុំស្រឡាញ់មណ្ឌលគិរីនេះមួយសឹងតែទៅដល់កន្លែងណាក៏មានកន្លែងអាចថតរូបបានហើយក៏មានទេសភាពស្អាតដែរអ
ចឹងវីដេអូភាគទី1នៃដំណើរកំសាន្តរបស់យើងពីខេត្តសៀមរាបឆ្ពោះទៅកាន់ខេត្តមណ្ឌលគិរីនេះក៏បានមកដល់ទីបញ្ចប់ប៉ុន្តែអត់ទាន់ចប់ទេបងប្អូនគឺនៅមានភាគទី2ទៀតដែលនឹងមកដល់ក្នុងពេលឆាប់ៗអញ្ចឹងបើសិនជាបងប្អូនចង់ទស្សនានៅភាគ2ដែលខ្ញុំនឹងនាំបងប្អូនទៅមើលពីកន្លែងថតរូបក៏ដូចជាកន្លែងដើរលេងស្អាតៗនៅក្នុងខេត្តមណ្ឌលគិរីនេះទៀតកុំភ្លេចតាមដានដល់អ្នកគ្នាហើយបើសិនជាបងប្អូនអត់ទាន់បាន Subscribe នៅ Channel របស់ខ្ញុំទេកុំភ្លេច Subscribe ម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗអញ្ចឹងវីដេអូមួយនេះក៏បានមកដល់ទីបញ្ចប់អរគុណសម្រាប់ការទស្សនាហើយយើងជួបគ្នានៅវីដេអូក្រោយទៀត